Orchidée Development Life is exclusively beautiful. ស្រាបៀរ Madrid កាន់តែស្រស់កាន់តែរីករាយពិសាដល់ការទទួលខុសត្រូវមជ្ឈមណ្ឌលកំសាន្តខ្នាតធំព្រីម៉ាណូបើកសម្ពោធដំណើរការជាព្រឹត្តិការណ៍ហើយនៅតំបន់គិស្វាយក្នុងពិធីបើកសម្ពោធជាព្រឹត្តិការណ៍របស់មជ្ឈមណ្ឌលកំសាន្តព្រីម៉ាណូដែលជាគម្រោងវិនិយោគរបស់ក្រុមហ៊ុនព្រីម៉ាណូ Cambodia Group ត្រូវបានប្រារព្ធធ្វើឡើងយ៉ាងអធិកអធមនៅថ្ងៃទី7ខែតុលាឆ្នាំ2020លោក Cliff Cook អភិបាលនិងជាអគ្គលេខាធិការនៃក្រុមហ៊ុន Prin Holding Group បានថ្លែងលើកបន្ថែមក្នុងនាមក្រុមហ៊ុន Prin Real Estate Cambodia Group ខ្ញុំបាទសូមសម្ដែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះការអញ្ជើញចូលរួមជាធិបតីភិបដកពងពួររបស់សម្ដេចអគ្គមហាស្នាបតីឌីជុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលោកវ៉ាងមែនធានឯកអគ្គរដ្ឋទូតចិនប្រចាំកម្ពុជាក្នុងពិធីបើកសម្ពោធជាផ្លូវការរបស់មជ្ឈមណ្ឌលកំសាន្តព្រីម៉ាណូលោក Cliff Cook បានមានប្រសាសន៍ផ្ដែថា 80% នៃនយោជិតដែលបម្រើការងារនៅក្នុងមជ្ឈមណ្ឌលកំសាន្តព្រីម៉ាណូគឺជាបុគ្គលិកក្នុងស្រុកហើយក្នុងអំឡុងពេលនៃការរីកត្បាតជំងឺ Covid-19 នេះក្រុមហ៊ុនមិនបានបញ្ចុះបុគ្គលិកឬកាត់បន្ថយប្រាក់បៀវត្សរ៍របស់បុគ្គលិកនោះទេក្រុមហ៊ុន Prin Real Estate Cambodia Group នឹងបន្តគាំទ្រដល់ការវិវត្តវិស័យទេសចរណ៍និងសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាយ៉ាងពេញទំហឹងនិងគ្រប់ទិដ្ឋភាពនៅក្នុងពិធីនោះសម្តេចអគ្គមហាស្នាបតីឌីជុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានសម្ដែងកោបអរសាទរចំពោះការបើកសម្ពោធជាផ្លូវការរបស់មជ្ឈមណ្ឌលកំសាន្តព្រីម៉ាណូហើយសម្ដេចបានមានប្រសាសន៍ថាមជ្ឈមណ្ឌលកំសាន្តព្រីម៉ាណូនឹងខ្លាចជាបង្អួនសម្រាប់បង្ហាញរូបភាពដ៏ស្រស់ស្អាតនៃរាជធានីភ្នំពេញព្រមទាំងជួយជំរុញដល់ការអភិវឌ្ឍនគររូបនីយកម្មទីក្រុងភ្នំពេញថែមមួយកម្រិតទៀតផងដែរដែលនឹងដើរតួនាទីយ៉ាងសំខាន់ក្នុងការជំរុញដល់ការងើបឡើងវិញនៃវិស័យទេសចរណ៍ក្នុងរាជធានីភ្នំពេញសម្ដេចក៏បានលើកទឹកចិត្តដល់ក្រុមហ៊ុន Prin Holding Group ក្នុងការអភិវឌ្ឍគម្រោងទេសចរណ៍កំសាន្តទឹកដូចជាកំពង់ផែនិងផែដើម្បីទាក់ទាញភ្ញៀវទេសចរឲ្យមកកំសាន្តកាន់តែច្រើនរាជរដ្ឋាភិបាលកម្ពុជានឹងផ្តល់សេវារដ្ឋបាលកាន់តែប្រសើរនិងងាយស្រួលជាងមុនដើម្បីជួយដល់ការអភិវឌ្ឍសហគ្រាសដែលមានគុណភាពខ្ពស់ដូចជាក្រុមហ៊ុន Prin Real Estate Cambodia Group ជាដើមគួរបញ្ជាក់ដែរថាសួនកំសាន្តដ៏ស្រស់ស្អាតនៃទីក្រុងភ្នំពេញព្រីម៉ាណូមានទីតាំងស្ថិតតាមបណ្ដោយដងទន្លេមេគង្គនៃប្រទេសកម្ពុជានិងជាគម្រោងរមណីយដ្ឋានទេសចរណ៍វប្បធម៌ដ៏បង្កេតដែលត្រូវបានវិនិយោគសាងសង់ដោយក្រុមហ៊ុន Prin Real Estate Cambodia Group ក្នុងទឹកប្រាក់វិនិយោគយ៉ាងធំសម្បើមព្រមទាំងគ្របដណ្ដប់លើផ្ទៃដីសរុបចំនួន 136,000 ម៉ែត្រការ៉េនិងមានរុក្ខជាតិបៃតងជាង 88%សួនកំសាន្តលក្ខណៈគ្រួសារសួនលំហែកាយសួនថែទាំសុខភាពអូសៀនកីឡានិងសួនវិរៈជនដ៏ប្រណីតទាំង5គឺសុទ្ធតែទទួលបានការពេញនិយមយ៉ាងខ្លាំងនិងបានក្លាយជាសួនច្បាររបស់រាជធានីភ្នំពេញ